បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំបងប្អូនទាក់ទងជាមួយនឹងការរៀបចំប្រភេទធុងចម្រោះដោយប្រើស្បៃសម្រាប់អាងហែលទឹកដូច្នេះដែរសម្រាប់បងប្អូនដែលមានតម្រូវការជាប្រភេទសម្ភារៈសម្រាប់អាងហែលទឹករបស់បងប្អូនបងប្អូនអាចទាក់ទងមកកាន់ក្រុមហ៊ុនយើងបានតាមរយៈ Facebook Page ជាមួយនឹង Telegram ខាងក្រោមបានហើយនេះដែរជាសកម្មភាពអ្នកជំនាញរៀបចំតម្លើងធុងចម្រោះថ្មីការតម្លើងយ៉ាងយកចិត្តទុកដាក់បំផុតការរៀបចំទៅតាមចំណេះជំនាញពិតប្រាកដដោយឡែកទាក់ទងជាមួយនឹងប្រភេទអាងហែលទឹកនេះគឺបានរៀបចំទាក់ទងជាមួយនឹងប្រព័ន្ធចម្រោះប្រព័ន្ធបឺតសម្អាតប្រព័ន្ធបឺតធូលីអីរៀបរយហើយប៉ុន្តែដោយសារតែករណីអាងនេះវាធំពេកអញ្ចឹងការបឺតសម្អាតការ clean ហ្នឹងវាមានលក្ខណៈយឺតយ៉ាវអញ្ចឹងហើយក៏ក្រុមការងារខាងបច្ចេកទេសក៏បាន recommend ទាក់ទងជាមួយនឹងការប្រើទៅលើឈុត cartridge filter នេះផងដែរសម្រាប់ជួយសម្រួលទៅដល់អាងអ្នក cleaner សម្រាប់ឲ្យការបូមធូលីឲ្យបានកាន់តែលឿនជាងមុនសម្រាប់បងប្អូនទាំងអស់គ្នាដែលមានតម្រូវការជាប្រភេទសម្ភារៈអាងហែលទឹករបស់បងប្អូនបងប្អូនអាចទាក់ទងមកកាន់ក្រុមហ៊ុនយើងបានតាមរយៈ Facebook Page និង Telegram ខាងក្រោម។